ក្រោយតិចមកយកតាអូនណាកាត់មកអូនឯងដាក់ពីនេះអាទៅគូតអាដាក់ពីហ្នឹងក៏បានដែរ វាស្អាតណាស់ទេសភាព តោះ សំខាន់ទេសភាពស្អាតនេះជាការមានទៀតតែដកឃើញអស់តងៃនេះតែដកឃើញមានតងៃមកក្របសោះ បើមានដឹងខ្ញុំ តាមមកវាវាតាមក្រោយមកបី ហេនហេនឯងគិតថាមានដឹងតែហេនឯងមែនអត់ទាន់ខ្ញុំទេតែមេនឹងដកទាំងដើម ជើងបបាក់ដល់ជើងដែរណាស្រួលគាត់ធ្លាក់អើ នៅណានេះ ឡើង ខ្ញុំដឹងថានៅណាតែខ្ញុំអត់និយាយទេទុកឲ្យបងប្អូនទីឯ ខ្ញុំដឹង តែខ្ញុំប្រាប់ទេ តាមចាប់គាត់ បងប្អូនលួចចេះសម្ផស្សក្នុងចិត្ត បងប្អូនចង់ឲ្យអឺដឹង បងប្អូន ខ្ញុំសំខាន់តំណ បងប្អូនចង់ឲ្យខ្មោចលងបែបម៉េចដែរហ៎គាត់មកគេបាច់ចោលរហូតនៅមួយខែគេបាច់ គេបាច់ចេះទៅអីណា គេបាចុកក្រោយ គេបាច់ចឹងឯង និយាយគេបាច់ឲ្យនេះ អាទៅហ្នឹង អូយរបត់របត់របត់អស់ហើយវា អាពេលហ្នឹងនៅផ្ទះជប់ឯងអាផ្ទាំងថ្មធំហ្នឹងហើយចាំពេលពូពូណាដុំថ្មទូចហ្នឹង អុយឡើងអូនខ្ព អា ស់ ជប់ឯងផ្ទាំងថ្មហ្នឹងតោះ ឡើងอ่ะ ជប់ឯងផ្ទាំងថ្មមើលអាសាហើយចាំពូនពូនទៅហ្នឹងគាត់តោះលឿនលឿនឡើងឈួរដល់អាសាមកតោងហ្នឹងយ៉ាប់ផ្ងាកយ៉ាងនេះគាត់អឺប៉ុណ្ណឹងថៃតោបានពេលយកទៅហាងាកឆ្វេងងាកស្ដាំមក3 3 មិញអូនប្រាប់តិចហ៎ក្នុងដើរទៅមុខទៅត្រង់មានល្អទៅត្រង់ល្អនេះគួយខ្លះ ហើយយ៉ាងបែបហ្នឹង តែនៅមុខមានល្អមកមីងមកមីងប្រាប់ថាមានលាងនៅមុខ ពេលដែលភ័យចឹង ចូលទៅក្នុងមានលាង គាត់ភ័យពោះហាត់ធ្វើដើរទៅដល់មកដល់តិចឈរឡើងហ្នឹងធ្វើដើរទៅដល់តិចឈរឡើងហ្នឹង ទៅទៅភ្នំបូកនឹងទៅភ្នំអឺសំពៅអី អាច្រឡំអាវិញ ចុះដល់ចូលល្អក្នុងសពើអត់នៅអត់ដែរដឹងដែរអត់ដែរដឹងថានៅបណ្ឌនមានល្អ ហើយហើយមានអ្នកសុំទានច្រើនតែនៅប៉ុណ្ណឹងអត់ដឹងថាអត់ដែរមានដឹងថាមានលាង នេះទៅលើអូននិយាយនេះថានៅបណ្ឌនមានល្អ ការខ្មោចលងនឹងប៉ូលីសតាមចាប់ សុកស្អ៊ូស្អីទី ណាមកមីងប្រាប់មិញស្មានលាងនៅទៅណាមុខនោះ ល្អហ្នឹងមកយកដឹងអត់ អ្នកសួរទៅនេះជំរឿនណាអូនអូនខ្ញុំខាត់វីដេអូមួយ គ្រីមកគ្រីមកមក គ្រីមែន តារាចេះតែថតតារាគេតារា អូតារាព្រៃភ្នំ ចេញ អូននៅមុខនោះបើដើរទៅលាងមានចង្ងាយប៉ុន្មានបណ្ដាដល់ដាក់ដានតិចឬក៏យូររៀងយូរ យកកូនដើរកាត់ បន្តិចទេ មិនទៅលើ យកដើរកាត់តាយើងខំមកអត់អីនិយាយវាលឺទេយើងមិនដល់ឡើយនោះអស់ហើយតែខាត់ក្រោយតិចមកយកតាកូនដើរកាត់មកកូនឯងដើរពីនេះអាទៅគូតអាដើរពីហ្នឹងក៏បានដែរ វាស្អាតណាស់ទេសភាព តោះ សំខាន់ទេសភាពស្អាតនេះជាការមានទៀតតែដកឃើញអស់តងៃនេះតែដកឃើញមានតងៃមកក្របសោះ បើមានដឹងខ្ញុំ តាមមកវាវាតាមក្រោយមកបី ហេនហេនឯងគិតថាមានដឹងតែហេនឯងមែនអត់ទាន់ខ្ញុំទេតែមេនឹងដកទាំងដើម នៅណាបកាច់ទៅជាអញស្គាល់អាហ្នឹងក៏ឡើ